ើអ្នកធ្លាប់ដឹងទីសក្តិស្លាប់នៅពេលណាបើតាមខ្ញុំដឹងសក្តិស្លាប់គឺនៅជុំវិញយើងគ្រប់វិនាទីវិញ្ញាណវល់វល់អារម្មណ៍មិនស្ងប់ទីបំផុតក្តីវិនាទីក៏បានមកដល់យប់នេះខ្ញុំចង់អ្នកគ្រូធ្វើអំពើដាក់មនុស្សម្នាក់ឯងទៅយកកាក់ក្នុងងាត់ខ្មោចស្រីក្រមុំឲ្យយើងឯងសាររបស់ឯងបលហើយមិត្តភ័ក្ដិរបស់យើងឯងជាអ្នកសម្លាប់យើងនឹងបំផ្លាញឯងចោលបើចង់ស្វែងនោះមកចង់អាចនេះអវ័យដែលមិនគួរកើតវាក៏បានកើតឡើងក្នុងថ្ងៃនេះបេសកកម្មពេលនេះមានគ្រោះថ្នាក់ណាស់ចូលអ្នកទាំងអស់គ្នាប្រុងប្រយ័ត្នចូលរួមសម្ដែងដោយកម្ពុជាតារាចម្រៀងកំពុងពេញនិយមរបស់ផលិតកម្ម Sunday រឿងព្រីក្បាល8មានមិនចាំងជូនទស្សនាតែ4ថ្ងៃប៉ុណ្ណោះចាប់ពីថ្ងៃទី9ទី10ទី11និងទី12ខែមករាឆ្នាំ2014នេះទៅនៅរោងភាពយន្ត Royal ខេត្តកំពតមួយថ្ងៃបញ្ចាំង3លើកថ្ងៃម៉ោង2រសៀលម៉ោង4:30នាទីនិងយប់ម៉ោង7យប់សូមអរគុណI'm gonna get you out of my mind
ตัวกงปุงริงรีตักมุกก็ปลายสระปนใบมันยุลสอบมองในใต้ปาร้องไห Sang sa thamai, ស្រាបៀរកម្ពុជាស្រាបៀរជាតិមោទនភាពជាតិ